ចាស់ទស្សនីយជនជាទីមេត្រីប្រទេសជប៉ុនបានជួយ umneng ពព្វពាន់ទៅនឹងការរៀបចំពិធីបុណ្យសពរបស់អតីតនាយករដ្ឋមន្ត្រីជប៉ុនគឺលោកស៊ីនស៊ូអាបេដែលនឹងធ្វើឡើងជាថ្ណៈជាតិនៅថ្ងៃទី27ខែកញ្ញាខាងមុខនេះដោយនៅក្នុងនោះប្រទេសជប៉ុនបានអញ្ជើញរដ្ឋប្រទេសទាំងអស់ដែលប្រទេសជប៉ុនមានទំនាក់ទំនងការទូតជាមួយហើយនៅក្នុងនោះក៏មានប្រទេសរុស្ស៊ីផងដែរនេះបតាមការជាងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានជាងផ្សាយនៅថ្ងៃទី20 5ខែកក្កដាឆ្នាំ2022 អនុប្រធានលេខាធិការដ្ឋានគណៈរដ្ឋមន្ត្រីជប៉ុនលោកអ៊ីស៊ូซ ਾਕ ីយូស៊ីហ ிகோ នៅថ្ងៃច័ន្ទបានបានដឹងថារដ្ឋាភិបាលជប៉ុនបានជួលដំណែងជាផ្លូវការអំពីការប្ររព្ធពិធីបន썹ឋានាជិះសម្រាប់អតីតនាយករដ្ឋមន្ត្រីជប៉ុនលោកអាបេស៊ិន زو ដល់បណ្ដាប្រទេសទាំងអស់ដែលទីក្រុងតូក្យូមានតំណែងការទូតជាមួយក្នុងនោះរួមទាំងរសីបផងដែរនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃច័ន្ទទី25ខែ កដាឆ្នាំ2022ការប្រកាសឲ្យដឹងខាងលើពីសំណាក់លោកអ៊ីស៊ូซាកីធ្វើឡើងបន្ទាប់ពីប្រពន្ធផ្សព្វផ្សាយក្នុងស្រុករបស់ជប៉ុនសានកៃបានរៀបការការពិថ្ងៃសៅចុងសប្តាហ៍មុនថ្ថារដ្ឋាភិបាលជប៉ុនទំនឹងជានឹងមានអនុញ្ញាតឲ្យប្រមុខរដ្ឋរបស់ប្រទេសរុស្ស៊ីគឺលោកវ្លាដីមៀពូទីនចូលរួមក្នុងពិធីបនសម្ពធឋានជាតិរបស់លោកអាបេដែលត្រូវបានកំណត់ឋាននឹងប្រព្រឹត្តទៅនៅថ្ងៃទី27ខែកញ្ញានោះឡើយក៏បញ្ជាក់ថាលោកអាបេ ហេតដែលជាអតីតអ្នកចរពម न्त्री ជប៉ុនកាន់អំណាចយូបំផុតត្រូវបានខិតតកបាញ់សម្លាប់ក្នុងអាយុ67ឆ្នាំពេលកំពុងថ្លែងសនត្រកម្មនៅឯទីក្រុងណារ៉ាភ្នាក់ខាងលេខប្រទេសជប៉ុនកាលពីថ្ងៃទី8ខែកក្កដាមរណភាពរបស់លោកបានធ្វើឲ្យអន្តរជាតិមានការភ្ញាក់ផ្អើលនិងចូលរួមសោកស្ដាយជាខ្លាំង